Yo what's up សួស្តីអ្នកគ្នាបាទកណែពេលនេះដែរយើងកំពុងតែរៀបចំអីវ៉ាន់យ៉ាងញញញ៉ៃរបស់យើងចូលក្នុងកតាបនិងកាបូបទាំងអស់គ្នាបាទ OK ចាំមើលថាដំណើរទៅប្រទេសវៀតណាមរបស់ពួកយើងយ៉ាងណាដែរ OK ចាំមើលតាមផ្លូវទាំងអស់គ្នា Let's go. បាទ OK នេះជាព្រលឹមពេលព្រឹកយើងកំពុងតែរៀបចំជូននៅបានឡើងសម្ភារៈឡើងទៅចំណតឡានក្រុងបាទហើយឥឡូវយើងបានមកដល់ចំណតឡានក្រុងបាទអ្នកទាំងអស់គ្នា OK សួស្តីអ្នកគ្នាឥឡូវយើងកំពុងតែនៅលើឡានក្រុងរៀបចំចេញដំណើរទៅប្រទេសវៀតណាមបាទហើយនៅក្នុងឡាននេះគឺសង្កេតឃើញថាសុទ្ធតែជាងសាក់របស់ខ្មែរយើងបាទមានទាំងអ្នកមកពីកំពង់សោមសៀមរាបមកអស់ហើយបាទសហការគ្នាដើម្បីទៅប្រកួតនៅប្រទេសគេលើកមុខមាត់ការងារសាក់របស់ខ្មែរយើងបាទអត់ទេតាមផ្លូវរបស់គ្នា បាទសូមសួស្តីដល់គ្នាឥឡូវយើងមកដល់ PTT ច្បារអំពៅយើងកំពុងតែចូលទិញញ៉ាំទិញអីញ៉ាំបន្តិចចាបាទទៅទិញនំទិញអីទីជួយនិងទឹកអីទីជួយចឹងណា OK ឥឡូវយើងទិញបានទឹកសុទ្ធនំ នំប៉័ងបាទ នំប៉័ងបាទ ប៉័ងបាក់យ៉ងនំប៉័ងសាបនំប៉័ងផ្អែមគាត់ OK បាទឥឡូវគាត់ចាប់ផ្ដើមដើរប្រមូលប៉ាសពតរបស់យើងហើយបាទ OK បន្ទាប់ពីគេតាមផ្លូវមកឥឡូវយើងបានមកដល់ចំណតចោះចតហើយប្រមូលធ្វើចោះទាំងអស់គ្នាបាទបាទទីនេះដែរគឺជា OK ឥឡូវយើងមកដល់ច្រកបាទហ្នឹងយើងចូល check បាទ ចូល check OK តែនោះដើម្បីឆែកការទិញអីដើម្បីប្រើប្រាស់អ៊ីនធឺណិតចឹងណាគឺទិញស៊ីលោកបានចំណាយឆ្លងដែរបាទកន្លែងនេះក៏មានហាក់ដល់ឡងមកជាមួយដែរសម្រាប់ខ្ញុំមើលស្ពីតាមទៅនេះចឹងទៅប្រយោជន៍ចឹងណា OK ឥឡូវយើង check in ហើយហើយយើងនាំគ្នាឡើងឡានទៅបន្តទី មកដល់មកដល់បង ដល់ដល់យើងកាត់មកដល់តែយើងគេងទាំងរងទៅព្រោះដោយសារតែយើងជិះឡានដេកយើងតាមផ្លូវឲ្យបានថតបាទ ហើយយើងមកដល់ ស្អីគាត់ សៃហ្គនហើយយើងមកដល់មុខអតែដែលយើងគេងហើយបាទ OK គឺអរគ្នាឥឡូវយើងមកដល់តែដែលយើងគេងហើយបាទបាទអ្នកនរគ្នាអាចឃើញបាទគ្រាន់តែដេកអតែលមកយប់អស់7លានបាទ លៀនភ្នែក OK សួស្តីអ្នកគ្នាឥឡូវយើងមកដល់ក្នុងបន្ទប់គេងនេះបាទបន្ទប់គេងនេះរៀងស្អៀតតិចតែឥឡូវយើងគេងលេងមួយថ្ងៃពីរទៅវិញហើយហើយតិចទៀតជាងទៅឲ្យញ៉ាំហើយដើរលេងមើលទីក្រុងតិច Let's go. OK ឥឡូវយើងនៅក្នុងវិឡាយន្តកំពុងតែចេញទៅរកអីញ៉ាំនៅក្រៅចាំមើល ដាក់មក OK ឥឡូវយើងកំពុងតែទៅរកហាងកាហ្វេញ៉ាំនៅកន្លែងលក់កាហ្វេញ៉ាំកាហ្វេអានបើសឹងនំប៉័ងអា មកវិញណាកូនមករហូតញ៉ាំអត់វិញហ្នឹងជាតិ សោះយ៉ា ពីឆ្នាំមុនទៀតហ៎ តាមអត់ដល់ដល់ទៀតវាបើសរសើរហៅឡាតេនៅកន្លែងលក់តែគុជខុសហើយណាហៅកាហ្វេគឺអរគ្នាដោយសារមិញហ្នឹងយើងកំងកាហ្វេខុសយើងអត់បានផឹកកាហ្វេយើងមកផឹកតែគុជឥឡូវយើងចូលមកកន្លែងទំនើបទៅដែរដើម្បីផឹកកាហ្វេហើយឲ្យបានត្រឹមត្រូវបាទเราមានភាសាអង់គ្លេសវាជាបទពិសោធន៍មួយបាទកប់សេរីណាស់តែឥឡូវបានកាហ្វេផឹកហើយម៉ោង2ឥឡូវ។ វានិយាយអង់គ្លេសនិយាយយើងវាចូលចិត្តនិយាយវាមកនៅតែមួយយើងក្បែរក្បែរហ្នឹងនិយាយឯងខ្ញុំអត់ចង់ងំនិយាយវាគេកៅ medium ហ្នឹងណាវិញ Slam យកបណ្ដោយជាតិកាហ្វេក៏តិច គេកៅទូចហ្នឹងមែន medium Highland កាហ្វេនៅវៀតណាមល្បីដូចតែមកគង អូក្លឹបហាត់ប្រាណគេធំដល់កបាទកប់ស្លីមែនតើភាសានៅនេះសម្បូរព្រៃឈើមែនដើមឈើធំធំដែរមកទីក្រុងដូចមកព្រៃ Good morning អរុណសួស្តីដល់អ្នកគ្នាឥឡូវយើងកំពុងតែធ្វើដំណើរទៅកម្មវិធីប្រកួតបាទ ហើយយើងបានមកដល់សាកទំនើបដែលជាទីតាំងរៀបចំកម្មវិធីប្រកួតសាកផងដែរបាទហើយបងធ្វើដំណើរចូលក្នុងធ្វើដំណើរឡើងតាមកម្មចរាទៅជាន់ខាងលើបន្ទាប់មកយើងមកដល់ស្តង់នៃការរៀបចំពូសាក់របស់យើងយើងក៏បានរៀបចំ set up ជា sticker ជាអាវជាផលិតផលដែល sponsor ពីម្ចាស់ sponsor អញ្ចឹងណាហើយ យើងក៏ធ្វើការតាំងតម្លើងរូបភាពដើម្បីផ្សព្វផ្សាយពីការងាររបស់យើងដែលយើងបានធ្វើពីមុនមុនផងដែរហ្នឹងហើយនៅជាប់ខាងស្តង់របស់យើងក៏មានសិល្បករសាក់រូបយើងមកពីប្រទេសកម្ពុជាមានដូចជាអង្គខេងបងភិរាហើយនិងកូនសិស្សគាត់ពីយ៉ាអញ្ចឹងយើងក៏ឆ្លៀតពេលរៀបចំរួចយើងក៏ដើរមើលសាក់មើលការងារដែលគេបានដាក់តាំងបង្ហាញនៅក្នុងកម្មវិធីវៀតណាម Ink Show ហ្នឹងផងដែរបាទ អានេះស្តង់គេមួយមួយគេមាន model គេសាក់ជើងពេញសាក់ខ្នងពេញអញ្ចឹងណាហើយយើងមានខ្មែរយើងពាក់កៅអៅខ្មែរអាចធ្វើបានដើម្បីលើកទឹកចិត្តគ្នាយើងជាជនជាតិខ្មែរយើងដើម្បីយកឈ្នះក្នុងកម្មវិធីគេហើយគេបើកកម្មវិធីដោយប្រើប្រាស់មុងសាយគេសម្ដែងបើកកម្មវិធីអញ្ចឹងណាវាមាន style show គេបែបប្រពៃណីប្រទេសគេអញ្ចឹងទៅ អ្នកនរគ្នាអាចឃើញមានការបង្ហាញការលោតមុងសាយបន្ទាប់ពីហ្នឹងមកយើងក៏ដើរទៅមើលតាមស្តង់ផ្សេងផ្សេងៗបន្តទៀតហើយសម្រាប់ស្តង់នេះក៏លយមែនតើជាមួយនឹងការសាក់បែប black and gray ដូចថ្មដូចអីលយមែនតើគឺសាក់ពីខ្នងដល់កផ្លូវលយស្អាតមែនតើហើយយើងមើលមើល detail របស់គាត់ គឺអស្ចារ្យមែនទែនយើងមិនដែលឃើញទេ ហើយសម្រាប់ការងារនេះជាប្រភេទការងារជប៉ុន style ជប៉ុន traditional គេអញ្ចឹងណាប៉ុន្តែ color វាមិនសូវស្អាតបានដែរអានេះជាស្តង់មួយទៀតដែលគេដាក់តាំងលក់វត្ថុអនុស្សាវរីយ៍និងគ្រឿងតាំង decor ក្នុងហាងសាក់អញ្ចឹងណាសម្រាប់បងបងចូលចិត្តលេង style ហាងលេងអីអញ្ចឹងតែមើលមកស្តង់ទៀតយើងឃើញមាន style សាក់បែប ជប៉ុនដែរហើយរូបនេះគឺ color ស្អាតមែនតើធំមែនតើសាក់មួយចំហៀងខ្លួនពីក្លៀកដល់ជើងក្រោយនឹងហើយយើងមកដល់មកស្តង់ទៀតនេះគឺស្តង់បែប style បរទេស color realistic អញ្ចឹងណាអូលយមែនតើអឺដោយសារកាមេរ៉ាថតអត់សូវច្បាស់នេះគេវាយ color ច្រើនតង់ស្អាតមែនតើសំបីតែការងារ black and gray ក៏ស្អាតដែរគឺពួកគាត់ខ្លាំងខ្លាំងដែលវាជាថ្មីមួយសម្រាប់ខ្ញុំខ្ញុំមិនដែលឃើញផ្ទាល់អញ្ចឹងការងារអូស្អាតមែនទែនយើងមើលទៅឃើញស្អាតមែនទែន OK យើងទៅមើលស្តង់ផ្សេងផ្សេងទៀតយើងមានឃើញស្តង់លក់ទឹកថ្នាំអឺនេះសិតតែ Extreme របស់ក្រុមហ៊ុន Extreme ដែល sponsor ឲ្យអាទិយើងហើយនេះជាស្តង់លក់គ្រឿងអលង្ការយើងទៅមើលស្តង់មួយទៀតគឺឃើញការងារ full back black and gray ទៀតហើយបាទអូបែបនេះសាច់សមែនតើសអញ្ចឹងដល់ពេលអញ្ចឹងសាក់ទៅឃើញស្អាតខ្លាំងឃើញ detail ឃើញអីច្បាស់ស្អាតមើលស្តង់បន្ទាប់យើងឃើញមាន style ជប៉ុនពេញមួយទ្រូងដល់ជើងហ្នឹងហើយនេះជាអាវ Cambodia Tattoo Supply របស់បងជុនលីបាទហើយទៅមើលការងារបន្តបន្ទាប់មាន black and gray full back ទៀតហើយគឺ style ជប៉ុន traditional។ ហើយនេះជាកន្លែងចោះឈ្មោះបាទហើយ artist យើងគឺលោកគ្រូប៉ែនឯងក៏ដើរទៅចោះឈ្មោះហើយឃើញថាមានអ្នកចូលរួមប្រកួតជាច្រើនអ្នកទស្សនាក៏ច្រើនដែរគឺណែនបែបបាទកម្មវិធីការជាជាសាចាប់អារម្មណ៍សាហើយវាជាការងារធំហើយកលេចមកមើលបងប្រុសម្នាក់ស្លៀកខោចែវដើរក្នុងកម្មវិធីហ្នឹងក៏មិនធម្មតាដែរគឺខ្នងរបស់គាត់ហ្នឹងគឺពោពេញទៅដោយស្នាមសាក់ style ខ្មែរយើងបាទកន្លែងនេះគឺលោកគ្រូគាត់កំពុងចោះឈ្មោះដាក់វិញ្ញាសានឹងចូលប្រកួតបាទហ្នឹងហើយយើងចោះឈ្មោះហើយអីហើយយើងមក check មើលការងារតទៀតថាយើងចោះចូលទៅក្នុង category អីអញ្ចឹងណាសាការងាររបស់យើងជាប្រភេទសខ្មៅក្បាច់ខ្មែរអញ្ចឹងណាថងនេះដែរឃើញគាត់ស្អាតពេកលយសុំថតគាត់គាត់ say hi មកគាត់រស់រាយមែនតើយើងតាមមើលទៅលើជើងលើសាក់លើ style របស់អ្នកចូលរួមប្រកួតផ្សេងផ្សេងទៀតដូចរូបនេះអីលយអត់តោះមកជាហៀងនេះកប់ស្រីមែនតើមកហើយបើខ្នងនេះសាក់មិនតិចជាង200ម៉ោងទេពួកគាត់នេះស្រីជាក្បាច់គេបងស្អាតស្អាតក្បាច់ style ថ្មីថ្មីតែយើងមកមើលទស្សនវិជ្ជាផ្លែកផ្លែកតទៀត model ស្អាតស្អាតហើយការងារប្លែកប្លែកជាមួយម៉ាស៊ីនជាងល្បីល្បីនៅប្រទេសគេអញ្ចឹងណាយើងមើលហើយយើងស្រង់បទពិសោធន៍យកទៅកែច្នៃដើម្បីបង្កើតស្នាដៃខ្លួនឯងវិញចូលមកប្រកួតមួយគេតទៀតហ្នឹងហើយកន្លែងមកមើលបងភារាកំពុងតែចាក់សាក់ទៅលើជើងកូនសិស្សរបស់គាត់ដោយប្រើក្បាច់ខ្មែរយើង OK ហ្នឹងហើយបងប្អូនអរគុណពីសម្រាប់បង ការងាររបស់វិធីយើងបន្តទៀតមានលោកគ្រូប៉ែនឯកកំពុងអាសាក់ style ការងារ best of the day ហើយខាងនេះជនជាតិវៀតណាមក៏កំពុងសាក់ការងាររបស់គាត់អញ្ចឹងទៅហើយយើងត្រឡប់ទៅមើល model ធំធំដែលគេសាក់ពេញខ្លួនពេញខ្នងមានទាំងស្រីមានទាំងប្រុសគឺនិយាយទៅនៅស្រុកគេគឺឲ្យតម្លៃទៅលើការងារសាក់នឹងខ្លាំងមែនទែនឃើញចឹងចឹងអីមិនមែនថោកទេគឺថ្លៃណាស់ហើយ បាច់មកសាក់ឆ្អិននេះ ណាគេ ឆ្អិននេះ ខ្ញុំមិន គេយើងទៅមើលបន្ទាប់ទៀតទៅលើការងារសាក់ពេញមួយខ្នងបែប color ជាមួយនឹង model ស្រីស្អាតរៀងលយត្រគិធំជើងស្រឡូន មើលសាក់ឬក៏មើលមនុស្សបាទ មើលសាក់បានហើយបងប្អូនហ្នឹងហើយនេះយើងទៅមើលហុកសាក់បែបកំប្លែងកំប្លែងម្ដង អឺគេអីក៏មានដែរកម្មវិធីយើងលយមែនតើបាទគឺមានគ្រប់រសជាតិតែម្ដងបាទមានទាំងការសាក់ម្ដងពីរនាក់មានទាំងការសាក់ style បែបថ្មីថ្មីភ្លើងមានទាំងស្រីស្អាតលក់អីវ៉ាន់លក់កវលលក់គ្រឿងអលង្ការជៀនខ្សែកខ្សែដៃអីចឹងទៅហើយនេះជា brand ទឹកថ្នាំ internal គេដាក់តាំងបង្ហាញលក់នៅក្នុងកម្មវិធីមានការចែកនៅម្ជុល free ហើយនេះខ្ញុំទៅថតសាក់តែខ្ញុំចាប់អារម្មណ៍ទៅអ្នកមើលសាក់វិញ ទៅមើលស្អាតស្អាតវិញដល់ក៏ពេលខ្លះវាអញ្ចឹងដែរណាយើងមើលសាក់ធុញទៅយើងដូរអារម្មណ៍យើងទៅមើលស្អាតស្អាតអីចឹងទៅហើយនៅវៀតណាមគឺស្អាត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 មែនតើសាច់សសហើយការងារសាក់ប្រកបគឺមើលទៅភ្លឹងភ្លឹងហ្មងដូចកាំនេះអីចឹងគឺក្បាច់អស់តោះក្បាច់លយអស់តោះហ្មងហើយទៅមើលការងារប្រភេទធំធំផ្សេងផ្សេងទៀតគឺច្រើនមែនតើហ្មង model ចូលរួមច្រើនច្រើនមែនតើហ្មងគ្រប់ style គ្រប់ធំធំប្រភេទថ្មប្រភេទ realistic អីគឺមើលមកតែជាក់ភ្នែកដូចគេព្រិញដាក់អញ្ចឹងអស្ចារ្យអស្ចារ្យមែនតើហ្មងហើយការងារនេះគឺអត់ធ្មត់ធ្វើមែនតើមិនមែនជានិស័យទេធំធំណាស់ហើយចំណាយពេលក៏យូរខ្លាំងណាស់ដែរចំពោះការងារបែបធំធំហើយ detail លម្អិតបែបនេះបាទ។ បាទដោយសារតែវីដេអូរបស់យើងគឺច្រើនហើយរូបភាពច្រើននិងអឺការរៀបរាប់ក៏វារៀងច្រើនដែរអញ្ចឹងអត់ចង់ឲ្យបងប្អូនតាមដានវីដេអូហ្នឹងហើយធុញអត់ចង់មើលតហើយស្ដាប់ខ្ញុំនិយាយច្រើនពេកអីចឹងណាចា៎យើងចាំមើលបន្តទៀតនៅភាគក្រោយៗជាមួយនឹងវីដេអូបែប highlight ខ្លីៗមានចម្រៀងមានអីចឹងណាអេអរគុណច្រើនដល់អ្នកគ្នាសម្រាប់ការតាមដានទស្សនា YouTube Channel របស់ខ្ញុំកុំភ្លេចជួយ like ជួយ share និង comment ជាសំណួរឬក៏សំណូមពរអីក៏បានដែរសម្រាប់បងប្អូនដែលគាំទ្រខ្ញុំនៅក្នុង Channel នេះOK អរគុណច្រើនជំរាបលាជួបគ្នានៅវីដេអូក្រោយជាមួយនឹងការវិសានិងការប្រកួតរបស់លោកគ្រូនិងសិល្បករខ្មែរយើងទាំងអស់គ្នាbye.